ប្ដូរពណ៌យ៉ាន់ឡានពីពណ៌ប្រាក់ទៅជាពណ៌ខ្មៅគ្រើមចង់ដឹងវិធីអត់មើលវីដេអូហ្នឹងទៅចេះធ្វើហើយដំបូងគឺយើងត្រូវដោះយកកង់ឡានហ្នឹងហើយយើងបំបែករវាងយ៉ាន់ជាមួយនឹងសម្បកកង់ដើម្បីកុំឲ្យប្រឡាក់សម្បកកង់នៅពេលដែលយើងបាញ់ថ្នាំតាមពិតទៅដំបូងឡានហ្នឹងយ៉ាន់ពណ៌ប្រាក់ទេឥឡូវ admin បានបាញ់ថ្នាំម្ដងរួចហើយអញ្ចឹងយើងបាញ់ថ្នាំ3ដងប៉ុន្តែសម្រាប់អ្នកទាំងអស់គ្នាដែលគិតថាបាញ់តែ2ដងក៏បានដែរតែសម្រាប់ admin គិតថាវានៅស្ទើរអញ្ចឹងបាញ់3ដងគ្រាន់តែពេលចុងក្រោយហ្នឹងយើងបាញ់រាំងស្ដើងតិចតិចអានេះគឺជាការបាញ់លើកទី2ហើយដោយសារ admin បានបាញ់លើកទី1ប៉ុន្តែអត់បានថតវីដេអូជូនអ្នកទាំងអស់គ្នាទាំងអស់គ្នាងាយទេហើយអត់ត្រូវការឧបករណ៍អីច្រើនទេយើងគ្រាន់តែដោះយកយ៉ាន់ឡាននឹងមកហើយយើងបាញ់ថ្នាំទៅហើយបាញ់វាឲ្យស្មើសាច់ហើយបាញ់ដោយប្រុងប្រយ័ត្នស្ដើងស្ដើងអត់បាញ់សម្រុកខ្លាំងទេព្រោះកាលណាបាញ់ច្រើនពេកទឹកថ្នាំហ្នឹងវាកកនៅលើយ៉ាន់វាទៅឃើញអត់ស្អាតវាមានដក់ទឹកហើយក្នុងរយៈពេល3ដងដែលយើងបាញ់ហ្នឹងបាញ់រួចហើយយើងហាលទុកឲ្យស្ងួតកុំទាន់បាញ់ភ្លាមភ្លាម3ដងជាប់គ្នាវាធ្វើឲ្យថ្នាំហ្នឹងអត់ស្អាតកម្មខាងក្រោយយើងដោះអត់បានទេអញ្ចឹងយើងបាញ់ហើយយើងត្រូវបិទស្កុតដើម្បីកុំឲ្យប្រឡាក់នៅលើទ្រូងឡានណាឥឡូវយើងបាញ់ថ្នាំរួចហើយឃើញថាស្អាតខ្លាំងមែនទែនទាំងអស់គ្នាពណ៌ខ្មៅគ្រើមសម្រាប់អ្នកដែលស្រឡាញ់ពណ៌អីបាញ់ពណ៌ហ្នឹងទៅពណ៌ដែលណែនាំមានពណ៌ខ្មៅពណ៌មាសហើយជាមួយនឹងពណ៌ប្រាក់ហើយយើងដាក់សម្បកកង់ចូលវិញទៅងាយទេទាំងអស់គ្នាកង់ហ្នឹងគឺស្វិតហើយមាំអញ្ចឹងពេលដែលយើងដាក់ចូលគឺវាអត់មានលហែកអត់មានខូចអីទេអញ្ចឹងនេះគឺជាឡានដែលមានគុណភាព premium មកតួនឹងទាំងទឹកថ្នាំទាំងយ៉ាន់ទាំងកម្មទាំងសម្បកកង់ហ្នឹងគឺស្វិតស្អាតខ្លាំងមែនទែនគុណភាព premium ដោយសារវីដេអូវែងពេក admin សូមធ្វើកាត់កាត់បើសាច់ធ្វើប្រហែលជា3ម៉ោងឥឡូវយើងបានរៀបចំរួចអស់ហើយអញ្ចឹងយើងចាប់ដើមដាក់ផ្លាកលេខជូនអតិថិជនរបស់យើងតាមពិតទៅគាត់គឺជាអតិថិជនប្រចាំដែលគាត់តែងតែកម្ម៉ង់ឡាន model របស់យើងហើយឡានដែលគាត់ស្រឡាញ់ខ្លាំងជាងគេគឺ Range Rover នឹងឯងអញ្ចឹងគាត់មានឡាន Range Rover ច្រើនហើយទំហំច្រើនមែនទែនហើយគាត់កម្ម៉ង់ពី showroom High Brand from Factory របស់យើងណាអញ្ចឹងសូមអរគុណ Bro TP 7788ដែលតែងតែកម្ម៉ង់ឡានរបស់យើងហើយតែងតែផ្ដល់ឱកាសឲ្យយើងធ្វើឡាន model ច្នៃឡាន model ថ្មីថ្មីជូនគាត់ដោយករណីហ្នឹងឡាន model របស់យើងមានយ៉ាន់ពណ៌ប្រាក់ប៉ុន្តែគាត់ថាឡានរបស់គាត់មានយ៉ាន់ពណ៌ខ្មៅអញ្ចឹងគាត់ចង់ឲ្យបាញ់ពណ៌ខ្មៅដែរអញ្ចឹងយើងចាត់ការជូនគាត់តាមពិតទៅ admin សប្បាយចិត្តខ្លាំងមែនទែននៅពេលដែលបានធ្វើអីថ្មីថ្មីហើយសាកល្បងវិធីថ្មីថ្មីហើយធ្វើឲ្យ customer របស់យើងសប្បាយចិត្តណា customer យើងសប្បាយចិត្តយើងក៏សប្បាយចិត្តដូចគ្នាអញ្ចឹងយើងព្យាយាមធ្វើអីដែលថ្មីថ្មីអញ្ចឹងទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចង់បានឡាន model ដែល customize ដូចជាការដូរពណ៌យ៉ាន់ឬក៏ថែមអីតិចតួចអ្នកទាំងអស់គ្នាអាចប្រាប់មកក្រុមខាងនេះ High Brand from Factory របស់យើងបានព្រោះយើងចូលចិត្ត modify អីថ្មីថ្មីធ្វើឲ្យ customer យើងសប្បាយចិត្តប៉ុន្តែជម្រាបអ្នកទាំងអស់គ្នាថានៅពេលដែលយើងមាន modify ថែមយើងនឹងឆាច់លុយថែមពីអ្នកទាំងអស់គ្នាដោយសារថាយើងត្រូវការពេលហើយនឹងគំនិតដើម្បីធ្វើឡាន model ទាំងអស់ហ្នឹងឲ្យស្អាតខ្លាំងជូនអ្នកទាំងអស់គ្នាអូជម្រាបអ្នកទាំងអស់គ្នាថាឡាន model Range Rover Evoque មួយនេះមានទំហំ1លើ24ប្រវែង20សង់ទីម៉ែត្រគឺជាឡានដែលមានគុណភាព premium ហើយពណ៌ស្អាតខ្លាំងមែនទែនហើយរៀងចេញមកគឺដូចឡាន Range Rover Evoque យើងមែនទែនហ្មងណាអញ្ចឹង fan Range Rover នៅពេលដែលបានឃើញឡានមួយហ្នឹងជាមួយនឹងយ៉ាន់ពណ៌ខ្មៅគ្រើមហ្នឹងគឺដឹងពេញចិត្តខ្លាំងហ្មងហើយមួយទៀតអ្នកទាំងអស់គ្នាអាចរើសដាក់ផ្លាកលេខដែលអ្នកទាំងអស់គ្នាស្រឡាញ់អាចជាផ្លាកលេខកម្ពុជាក៏បានផ្លាកលេខភ្នំពេញឬក៏ផ្លាកលេខខេត្តក៏បានដែរឬក៏ដាក់ឲ្យដូចជាមួយនឹងផ្លាកលេខឡានរបស់អ្នកទាំងអស់គ្នាហើយដាក់ក្នុងតាប្លូឡានរបស់អ្នកទាំងអស់គ្នាទៀតរឹតតែអេមហើយធ្វើឲ្យយើងសប្បាយចិត្តណានៅពេលដែលយើងមានឡានដែលយើងស្រឡាញ់រួចហើយមានឡាន model ដែលយើងស្រឡាញ់ថែមមួយទៀតដាក់នៅលើតាប្លូឡានហើយយើងបើកជិះដើរលេងទៅដល់ណាក៏បានដែរហើយបើកអត់ងាយហត់ទេដោយសារយើងសប្បាយចិត្តក្នុងការបើកឡានហ្នឹងណាអញ្ចឹងបើសិនជាចង់សប្បាយចិត្តអញ្ចឹងកុំភ្លេចកម្ម៉ង់ឡាន model ពី showroom High Brand from Factory ណា។